បងប្អូនកុំព្យាយាមដាក់សម្ពាធខ្លួនឯងដោយការប្រៀបធៀបពេលខ្លះយើងចេះតែត្អូញថាធ្ងន់ទាំងដែលយើងមិនព្រមដាក់ចុះនៅរបស់ដែលធ្ងន់នោះឧទាហរណ៍មនុស្សដែលគាត់យកដុំថ្មយកមកសង្កត់លើខ្លួនឯងណាទាំងដែលតាមពិតដុំថ្មនោះគឺយើងអាចទម្លាក់ចុះបានហើយវាអត់ប្រយោជន៍តើតែសោះដុំថ្មហ្នឹងដែលយើងកំពុងតែយកវាយកមកដាក់លើខ្លួនម្ដងម្ដុំម្ដងម្ដុំវាអត់មានប្រយោជន៍អីហើយវាធ្វើឲ្យធ្ងន់ទៀតហើយទាំងតែធាតុពិតយើងអាចទម្លាក់វាចុះបានម្ដងម្ដុំម្ដងម្ដុំប៉ុន្តែកាលណាដែលយើងយកដុំថ្មយកមកដាក់លើខ្លួនច្រើនពេករហូតដល់ច្រើនពេកទៅយើងក៏អាចទម្លាក់វាចុះបានដែរព្រោះដល់ពេលនោះសូម្បីតែអាយើងទប់ជាមួយវាហ្នឹងក៏ទប់លែងជាប់ដែរអញ្ចឹងមានដៃឯណាមានកន្លែងឯណាដែលត្រូវទម្លាក់វាបានព្រោះវាសង្កត់យើងរើលែងរួចហើយដូចគ្នាទៅជាមួយនឹងសម្ពាធដែលយើងដាក់ឲ្យខ្លួនឯងដោយប្រការផ្សេងជាច្រើនមានដូចជាការប្រៀបធៀបអីជាដើមយើងដឹងហើយថាការប្រៀបធៀបវានាំឲ្យមនុស្សមានការបាក់ទឹកចិត្តហើយចាប់រំសម្ពាធទាំងយើងទាំងគេគឺសុទ្ធតែដឹងរឿងហ្នឹងគឺយើងដឹងគ្រប់គ្នាហើយវាដូចបើយើងឧទាហរណ៍ដូចជាដុំថ្មដែលខ្ញុំឧទាហរណ៍ពីខាងដើមមកអញ្ចឹងណាវាដូចជាដុំថ្មដែលយើងនាំគ្នាយកមកដាក់លើខ្លួនយើងហើយវាអត់មានប្រយោជន៍អីទេទាំងដុំថ្មហ្នឹងគឺយើងអាចទម្លាក់វាបានយើងមានសេរីភាពនៅក្នុងការទម្លាក់វាហើយបើទម្លាក់វាអត់មានខាតបង់អីទេវាថែមទាំងធ្វើឲ្យយើងស្រាលខ្លួនទៅទៀតយើងគិតមើលថាតើវាដល់ពេលហើយឬនៅដែលថាយើងគួរតែទម្លាក់ដុំថ្មដែលយើងគិតថាធ្ងន់នឹងចោលយើងទម្លាក់វាចោលទៅយើងអាចមាន space ឬក៏យើងយ៉ាងស្រាលខ្លួនបើយើងចង់យករបស់ដែលមានតម្លៃដាក់លើខ្លួនក៏បានព្រោះយើងស្រាលខ្លួនហើយយើងវាលែងធ្ងន់ដូចមុនហើយវាលែងសូវមានសម្ពាធដូចមុនហើយអញ្ចឹងការដែលយើងមានទម្លាប់ប្រៀបធៀបកាលណាយើងសម្លឹងមើលដល់អ្នកដទៃយើងតែងតែយកអ្វីដែលជាចំណុចលេចធ្លោរបស់គេហ្នឹងយកមកប្រៀបធៀបយកមកប្រៀបធៀបគ្នាជាមួយយើងហើយតែងតែយកមកប្រៀបធៀបឃើញថាយើងនឹងអន់ជាងគេជាពិសេសគឺយកចំណុចខ្វះខាតរបស់ខ្លួនទៅធៀបជាមួយនឹងចំណុចលេចធ្លោរបស់អ្នកដទៃធម្មតាឯងបងប្អូននិយាយដល់ចំណុចមួយនេះយើងនិយាយថាអាមួយចំណុចខ្វះខាតអាមួយទៀតចំណុចលេចធ្លោអញ្ចឹងមនុស្សម្នាក់ៗតែងតែមានអាខ្វះខាតតែងតែមានចំណុចលេចធ្លោរៀងខ្លួនប៉ុន្តែដល់ពេលយើងប្រៀបធៀបចាប់ផ្ដើមយកចំណុចខ្វះខាតរបស់មនុស្សយើងរបស់ខ្លួនយើងផ្ទាល់ទៅធៀបជាមួយនឹងចំណុចដែលលេចធ្លោរបស់អ្នកដោះតែអញ្ចឹងធៀបមើលយើងឃើញហើយឃើញលទ្ធផលហ្នឹងហើយតែយើងនឹងចាញ់ប្រៀបគេឆ្ងាយណាព្រោះយកចំណុចអន់របស់ខ្លួនឯងទៅប្រៀបមួយអ្នកខ្លាំងជាមួយនឹងចំណុចខ្លាំងមិនយើងចឹងវាអត់ល្អទេវាធ្វើឲ្យយើងចាប់រាំគិតទៅអញអន់ចេះអញអន់ចេះមើលតើគេនោះវាល្អអញ្ចេះអញ្ចោះគេនោះវាមានអញ្ចេះគេនោះវាមានអញ្ចោះចាប់រាំមកគិតខ្លួនឯងអញដូចជាអន់ដល់ហើយអញដូចជាអញ្ចេះអញដូចជាអញ្ចោះអត់ចេះអស់រឿងចាប់រាំសម្ពាធតិចម្ដងតិចម្ដងយូរទៅចាប់រាំ stress តិចម្ដងតិចម្ដងចាប់រាំមានបញ្ហាផ្លូវចិត្តតិចម្ដងតិចម្ដងដោយយើងកំពុងព្យាយាមរើសដុំថ្មមួយមកដាក់លើខ្លួនឯងយើងធ្ងន់បន្តិចមិនអស់ចិត្តទៅយកដុំថ្មមកដុំទៀតមិនអស់ចិត្តទៅយកដុំថ្មមកដុំទៀតជាមិនអាចទូលដើរទៅហើយទាំងដុំថ្មហ្នឹងវាអត់មានប្រយោជន៍អីសោះធ្ងន់អត់តាមអំពើយើងគិតមើលអញ្ចឹងការប្រៀបធៀបវាអាចនឹងមានចំណុចវិជ្ជមានខ្លះហើយឧទាហរណ៍ប្រៀបធៀបជាមួយនឹងភាពរីកចម្រើនរបស់គេដើម្បីប្រឹងឲ្យដូចគេយើងឃើញថាគេមានបានណាយើងខ្មាស់គេអារបៀបអាហ្នឹងគេហៅថាមនុស្សចេះខ្មាស់ណាឃើញគេមានបានគេមានគ្រប់គ្នាហើយឯងនៅអត់ប្រឹងអាហ្នឹងប្រឹងតាមគេអាហ្នឹងវានាំភាពវិជ្ជមានមកឲ្យយើងទងថាយើងមើលគេជាគំរូហើយប្រឹងតាមគេអាហ្នឹងវានៅតែមើលទៅដូចជាយកគេជាគំរូទេយើងថាធៀបចុងចោះឲ្យចេញទៅជាវិជ្ជមានខ្លះទងថាយកគេជាគំរូឲ្យឃើញគេនោះគេសបាយើងដែរមិនតែគេខំនោះមើលគេប្រឹងណាគេអត់មានពេលទៅណែលើកពីនេះមកដាក់នោះមើលពីរបៀបចាយវាយរបស់គេក្តីមើលពីរបៀបនៃការទុកដាក់ទ្រព្យសម្បត្តិដែលគេ
ប្រឹងរើមកបានក្តីថាគេដាក់របៀបម៉េចគេមានវិធីគ្រប់គ្រងអានឹងដោយរបៀបម៉េចដែលគ្រប់គ្រងទៅហើយវាអត់បាត់ថែមទាំងកើនមកទៀតណាហើយយើងចាប់រំលៀនលួចរៀនពីគំនិតរបស់គេយើងយកមកអនុវត្តបន្តិចថាអាចធ្វើវាបានកម្រិតណាចាប់បានជាយាមធ្វើបន្តទៀតអញ្ចឹងយើងឃើញហ៎យើងថាប្រៀបធៀបចង្ចោះប៉ុន្តែដូចធៀបពិតអានឹងយើងលួចរៀនពីគេដូចធៀបទាំងលធៀបពិតយកគេជាគំរូប៉ុន្តែអាប្រៀបធៀបដែលយើងនិយាយចំតែម្ដងមនុស្សយើងច្រើនថាប្រៀបធៀបគឺចាប់បានប្រៀបធៀបវាតម្លៃអាប្រៀបធៀបវាតម្លៃហ្នឹងគឺច្បាស់ជាមានអ្នកអន់ច្បាស់ជាមានអ្នកល្អហើយបើថាប្រៀបធៀបទៅវាកើតមានអ្នកអត់ល្អទៀតទងថាអឺកទៀវទៀតហោឃើញគេក្រមើងងាយគេធៀបគេជាមួយខ្លួនឯងរៀងមានដែរអឺអានេះក្រអានេះវាអត់ចេះអានេះវាអត់ចោះអានោះវាអន់ចេះអានោះអន់ចោះអញមើលទៅរៀងខ្វាន់ជាងគេអឺអាហ្នឹងក៏អត់ល្អដែរប្រៀបធៀបបែបហ្នឹងព្រោះអីវាចាប់រំកើនមានអ្នកចាប់រំអួតចាប់រំអឺកទៀវចាប់រំមិនឲ្យតម្លៃគេមិនគោរពគេឃើញហ៎អាការធៀបហ្នឹងគឺសុទ្ធតែទាញមកផលអត់ល្អទេតែបើយើងយកគេជាគំរូមើលឃើញគេល្អយកគេជាគំរូអានឹងជារឿងផ្សេងមួយវិជ្ជមានប៉ុន្តែអាធៀបហើយចាប់រំវេតម្លៃចាប់រំវិនិច្ឆ័យនេះគឺចប់ហើយទាញមកបើទៅបីជាធៀបទៅឃើញខ្លួនឯងវាលយជាងគេវាទៅជាមានអ្នកវាទៅជាការអួតអាងតែបើឃើញគេល្អជាងខ្លួនចាប់រំមកវេតម្លៃខ្លួនឯងទៀតចាប់រំអន់ចិត្តបាក់ទឹកចិត្តតូចចិត្តអញ្ចឹងយើងអាចមានសិទ្ធិនៅក្នុងការដាក់ដុំថ្មក្នុងចោះម្ដងម្ដុំហើយដុំថ្មហ្នឹងវាអត់ជាប្រយោជន៍អីទេយើងដាក់វាចេញម្ដងទៅប្រោពីការប្រៀបធៀបបងប្អូនទៅសិក្សាពីគេឃើញគេល្អឃើញគេខ្ពង់ខ្ពស់ឃើញគេរីកចម្រើនសិក្សាលួចរៀនពីគេហើយយើងមកអនុវត្តខ្លួនឯងមិនគ្រាន់តែរៀនតែដឹងឯណាមិនរៀនឲ្យតែដឹងទេគឺរៀនយើងយកមកលួចធ្វើតាមគេទៅបន្តិចតាមលទ្ធភាពជាក់ស្ដែងដែលយើងអាចធ្វើទៅបានហើយមានចិត្តមេត្តាទៅដល់សពសត្វកុំចំណែនកុំឈ្នានេះគេកុំទៅមើងងាយកុំទៅព្យាបាទគេប្រឹងខ្លួនឯងទៅហើយបើយើងជ្រុលទៅចង់ប្រៀបធៀបយើងប្រៀបធៀបឲ្យចម្រើនគឺយើងប្រៀបជាមួយខ្លួនឯងនិងខ្លួនឯងខ្លួនឯងពីមុននោះវាមិនខ្លះពី10ឆ្នាំមុនពី5ឆ្នាំមុនឬក៏ពីម្សិលមិញវាយ៉ាងម៉េចធៀបមើលតែមកដល់ថ្ងៃនេះវាមានអីរីចម្រើនជាងមុនខ្លះហើយនៅឬក៏ប្របាក់ជាងមុនអាហ្នឹងធៀបអញ្ចឹងដូចគឺយើងមានស្មារតីរំលឹកខ្លួនឯងដាស់តឿនខ្លួនឯងអញ្ចឹងណាបងប្អូនការដែលយើងធៀបបែបហ្នឹងដូចជាយើងដាស់កំពុងតែដាស់តឿនខ្លួនឯងអញ្ចឹងថាអញវាពីមុនមកវាយ៉ាងម៉េចឥឡូវនេះវាយ៉ាងម៉េចឯគួរតែនៅអញ្ចឹងទៀតឬក៏ត្រូវធ្វើខ្លួនឯងយ៉ាងណាឲ្យរីកចម្រើនជាងមុននេះគឺល្អធៀបខ្លួនឯងអញ្ចឹងហើយដាស់តឿនកុំឲ្យភ្លេចស្មារតីនៅក្នុងការប្រឹងនៅក្នុងការខំប្រឹងបង្កើននៅសមត្ថភាពជាប្រចាំអរគុណសង្ឃឹមថានឹងក្លាយទៅជាប្រយោជន៍សម្រាប់បងប្អូនយើងអ្នកស្ដាប់ទាំងអស់គ្នាបងប្អូនអាចចូលរួមនៅក្នុងការចែករំលែកបន្តទៀតបាននៃការជួយ share ទៅហើយមានសំណួរមានមតិយោបល់ខមមិននៅខាងក្រោមឬក៏ស្រាប់នៅចប់ជួយខមមិនប្រាប់ផងយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតអរគុណនិងជម្រាបលា